លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាអាជ្ញាធរពាក់ព័ន្ធឲ្យត្រួតពិនិត្យករណីកម្មករដួលសន្លប់ដែលមានការកើនឡើងក្នុងឆ្នាំ2017កន្លងទៅនេះថ្លែងទៅចំពោះមុខកម្មករជាង 15,000 នាក់កាលពីថ្ងៃទី6ខែកុម្ភៈលោកហ៊ុនសែនក៏បានបញ្ជាឲ្យអ្នកជំនាញពីក្រសួងសុខាភិបាលក្រសួងការងារសហការគ្នាជាមួយនឹងអង្គការសុខភាពពិភពលោកដើម្បីរកអំពីមូលហេតុពិតនៃការដួលសន្លប់របស់កម្មកររោងចក្រទាំងនេះលោកហ៊ុនសែនហៅការដួលសន្លប់នេះថាទៅជាបាតុភូតគួរសិក្សាមើលដើម្បីស្រាវជ្រាវបញ្ហានេះហើយបើសិនជាយើងខ្វះលទ្ធភាពយើងអាចតាក់ទាញរកអ្នកឯកទេសខាងវិស័យសុខាភិបាលខាងវិស័យការងារហើយគេជួយមើលជាពិសេសអង្គការសុខភាពពិភពលោកនេះឯងតម្រង់ដើម្បីពិនិត្យមើលអាបាតុភូតដួលសន្លប់នេះវាមកពីអីពិតប្រាកដដើម្បីយើងស្រាវជ្រាវបញ្ហាហ្នឹងហើយយើងបញ្ជាបញ្ហាហ្នឹងបញ្ជាបញ្ហាចំណុចដែលនៅសេសសល់គឺប៉ុណ្្នឹងហើយសង្ឃឹមថាបណ្ដារោងចក្រនានានឹងអនុវត្តនៅអនុសាសន៍ទាំងឡាយដែលខ្ញុំធ្លាប់ផ្ដល់កាលពីពេលមុនបាទเวลาជាតិរបបសន្តិសុខសង្គមកាលពីថ្ងៃទី2ខែកុម្ភៈបានបង្ហាញរបាយការណ៍ថាកម្មករជិត 1,700 នាក់បានដួលសន្លប់នៅក្នុងឆ្នាំ2017នៅតាមរោងចក្រ22เวลาជាតិរបបសន្តិសុខសង្គមអះអាងទៀតថាមូលហេតុដែលនាំឲ្យកម្មករដួលសន្លប់នោះគឺផ្ដើមចេញពីបញ្ហាសុខភាពរបស់កម្មករដែលដំបូងឡើយគឺម្នាក់ពីរដួលសន្លប់ហើយក៏បណ្ដាលឲ្យកម្មករដទៃទៀតនឹងក៏មានការភិតភ័យទុនដៃទុនជើងតតគ្នាសន្លប់ជាបន្តបន្ទាប់ក៏ប៉ុន្តែទាំងសហជីពនិងកម្មកររោងចក្រប្រតិកម្មទៅនឹងការរកឃើញរបស់បេឡារបបជាតិរបបសន្តិសុខសង្គមនេះសហជីពអះអាងថាការរំលោភច្បាប់ការងារជាដើមហេតុនៃការដួលសន្លប់របស់កម្មករប្រធានសហព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាឬហៅកាត់ថាស៊ីខោឌូលោកអាត់ធុនយល់ថាការបញ្ជាឲ្យត្រួតពិនិត្យករណីកម្មករដួលសន្លប់បន្ថែមទៀតនេះគឺជារឿងល្អលោកអាត់ធុនស្នើឲ្យរដ្ឋាភិបាលនិងតកែរោងចក្រថានៅពេលដែលរកឃើញមូលហេតុពិតប្រាកដនៃការដួលសន្លប់របស់កម្មករហើយត្រូវរួមគ្នាដោះស្រាយបញ្ហានោះផងព្រោះកន្លងមករដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធមិនទាន់បានដោះស្រាយនៅឡើយទេ